យាយវត្តឯងផងម៉េចឥឡូវនេះទៅណាមកណាស់ឥឡូវហ៎ ដឹងទៅណាបើនេះរកគូដៅមិនឃើញចាស់ ចុះរកគោដើរជ្រើចដើររកខ្ញុំយកហ្មងហើយផងផងផងខ្ញុំចាំដូចកោណោះខ្ញុំអត់យល់ពេលខ្លះខ្ញុំអត់យល់ទេតែបើឲ្យខ្ញុំជួយរកការងារវត្តឯងខ្ញុំរក ដាច់ប្រយៈមិត្តភ័ក្ដិអស់ហើយ ឥឡូវចេះតែបើថាកុំប្រកាន់ព្រោះឥឡូវមនុស្សអត់លុយវាអត់រស់បានទេហើយយើងឡាញ់ងារបងប្អូនបងប្អូនបងប្អូនវត្តឯងអត់រកការងារអីណោះពុនកូនរស់ឲ្យបានអីហូបអីចង់និយាយអញ្ចឹងហើយទី1ទី2ខ្ញុំក៏វាមិនសូវមានលុយមានកាក់ដែរមិនមែនទើសទាល់អីទេគាត់តែចង់ឲ្យបងឯងមានចំណូលយល់ទេមានចំណូលមានអីធ្វើឥឡូវនេះទៅធ្វើកាយមកឲ្យ ធ្វើណាធ្វើណា ហ្នឹងហើយនេះវាធ្វើវាធ្វើម្ដងនេះដែកនេះកបោយហ្នឹង ព្រះអើយអាណាទៅលី ស្មាចង់ប៉ាន់កបីទៀតជួយអូន លីរួចទេកានេះនេះទឹកនោមផ្អែមហងជាតិស្ករ មានការងារនេះមួយតែអង់គ្លេសចេះអង់គ្លេស សុំតែទឹកផឹកបាន អត់ទេ អត់ចេះ ចិនមិនណាបកប្រែចិនក្នុងចាក់បកក្មួយខ្ញុំរហអ្នកបកប្រែចិនឲ្យដឹងរៀងហ្នឹងមកបកប្រែចិនដល់តា បានរៀងរៀងមៀតចឹងមៀតចេះចិនណាចេះ អត់ ចេះតែខ្មែរមិនគ្រប់ជ្រុងជ្រោយហ្នឹងអត់សមចេះមក ទៀនឲ្យដើរលៀនចុកខូចចឹងវៀតណាមអានេះអាវៀតនេះតក់ជួលងាប់ឥឡូវរកអី បងឯងចង់ឲ្យគិតខ្លីវាត្រង់បានស្គាល់ កុំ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 នាំវល់ដល់អាធីឯងកុំ យកអាស័យចាក់ភ្នែកខិបទេ អេបានតែជួយវ៉ាស៊ីរវល់គ្នានេះបងកុំឲ្យវល់ពេកចេះតែរកការងារស្រាលនេះច្រៀងហ្នឹង អឺច្រៀងបើខិនឯងវាចាស់ហើយហើយគ្រូវាមិនដំណងអីណាយល់អត់ ច្រៀងច្រៀងអត់ទេអេនសលេងថ្ងៃមុនស្អាអី ចា ប៉ាបាត់វងអីព្រោះហើយតែត្រេវុតអីសក់នេះបើបើលេងនេះស៊ីជាង លេងចៃលេងចៃ បើលេខោនលេខោន លេងតា ត្រេស៊ីមើលសាកមកឃ្លាមើលបត់នេះហ៎អាបត់អីទឹកសដាចានអីនោះ ចា មកឃ្លាអត់ទេមែនពួកម៉ាក់ខ្ញុំតកែខោពីនេះចង់បើឯងចង់ភីសគុណធីភីគុណធី អូ ចង់អឺនេះប្រំប្រៃពួកម៉ាក់បកើតបង ចូល ហាប្រៃមានលខោនណា តែមិនមែនមិនណាឯងឯងមិនមែនដឹងទេណាគាត់តែជួយ ដល់តែមកអត់ទេលេខត្រេខ្លាំងអាប្រៃអាប្រៃចង់កែផងក៏ស្អីក៏បានដែរបាទវត្តឯងថាបើថាការងាររៀបឆាករៀបឆាកអូខេអាក្រូចក៏បានដែរ អូរៀបកើតទេប្រាប់តែធ្វើបានតែស្រាល ឥឡូវឲ្យថាច្បាស់ឥឡូវសាកបើថាសំឡេងអាចខ្ញុំពីអ្នកអាប្រៃកែតែមកតិចប្រូចមក អាប្រៃពួកម៉ាក់ខ្ញុំដែរតា អញ្ចឹងអាប្រៃបានចង្អុលអាងក៏បានស្គាល់អស់ពលខោន ចឹង ចាក់គ្នាខ្ញុំតាមកលើសាកមកបត់មើលស្ដាយខ្លួនដៃក្លិននៅអាទឹកដាច់ចាតែស្រែកឲ្យឆ្ងាញ់ណា មើលវាណាដឹងឆ្ងាញ់ឆ្ងាញ់មើលបើគេ អត់ទេធ្លាប់លឺមកជាងការ៉ាអូខេតាមផេកអីអីសាននោះព្រោះ ចា យល់ហើយអើគាត់អីដាក់ឲ្យមុននេះព្រោះឥឡូវដាក់មកឃ្លាមើលអាចអាចទេគាត់តែពឹបទេតែរយមក តែនិយាយនិយាយឲ្យមានសង្ឃឹមហ្មងនិយាយ អេមនុស្សរត់ស៊ីហ្នឹងហ្នឹងហើយតោះឃ្លាមើលឃ្លាមើល អូអះ យ៉ាត់ចៃប៊ូមកយ៉ាត់ចៃប៊ូមក ចាណាឈ្នះលោកគ្រូលោកអើយលោកគ្រូមកពឹងពាក់នេះទេ ហេពឹងអត់បានពាក់អត់បានលើខ្សោយពាក់អត់កើតខ្ញុំខ្សោយពឹងបានតោះតោះតោះ ហេវចង់ហេវ ហេវអីទៅដល់បាយแล้ว ចឹង ទៅអូការងារធ្វើ ច្រាញ់ដើរច្រាញ់ដើរដើរតអត់ខ្វះអីស៊ីនេះ បើអីស៊ីបើសុំគេ លុយក្នុងកងមានប៉ុន្មានលុយ បាទ លុយក្នុងកងនៅពេញហ្មងហើយ 5រៀលទៅអត់អត់អីទឹកផឹកធានាតា ទៅទៅ ឥឡូវបាយមកឃ្លាបាយឃ្លាញែកណា រាប់តិចមក អសរុនណាសាំងសរុនហ្មង1 2 3 ស្ដាយខ្លួនលេស្ដាយក្លិននេ អើហ្នឹងអត់ហ្នឹង ហើយចតព្រមមកគ្នាជាងតទៀតនេះហើយ មកឃ្លាទៀតឃ្លាទៀតឃ្លាទៀតឃ្លាវាបរុះពេកបរុះពេក អាស្ដាយខ្លួនឯងក្លិនហើយណា បាទ តគ្រប់ឯងមួយទៀតណា ណា ក្រអូបឯង អូលឺគ្រូបាត់ហើយហ្នឹងលឺលឺអាប៊ូមបាត់ហើយហ្នឹង ហ្នឹងក៏ទាន់បានដេកទេណាបើបានដេកហើយពេញស៊ីចុកបរបោកោខ្យល់ហើយជប់អីខ្យល់ចេញមិញលឺហ្នឹងតិចទៀត អត់អីទេតែឥឡូវយើងណាស់ណាស់នេះមេលេខោនេះលៀបសៅក្រាក់ក្រាក់ឡំគេ តែថ្នោតទុំថ្នោតទុំធ្លាក់មកចំក្បាលថ្នោត អត់អីទេបាទធ្លាក់ងាប់ថ្លោតទុំធ្លាក់លើក៏វាតំណាងដែរ ធ្វើកញ្ចុះលើទេ វាអត់ដែលឃើញមានណាងាប់ថ្នោតទុំធ្លាក់លើទេ អេមើលបើទៀង តែឥឡូវអេមហើយរស់តែឥឡូវអាលខោនវាដល់ខែភាសាទៀតណាឥឡូវចេះក៏ខែវាភាសាចូលដល់ធ្លាក់លៀងដាវដែរណាខោននោះគ្នាមិនសូវមានកន្លែងសម្ដែងដែរមានអាការងារស្រាលស្រាលដែលពុទ្ធឯងអាចធ្វើបានមានណារត់តុកហាងខ្ញុំឯងជួយរត់តុកម៉ែវាលោកបានលុយពេទាវអីចឹងឯងបងឲ្យផ្ទះជួលទប់ជួលអីចឹងឯងមិនដែរទៅអត់ ទៅណា ណាក៏ក៏មើងងាយអានេះមិនមើងងាយបងប្អូនទេណាថាយកបងឯងអ្នកចម្រៀងអីទៅរត់តុកអត់អីមិនមែនទេអានេះជួយធ្វើមានមានលុយបងថ្លៃកន្ទប់ហ្វេកាទៀវបងប្អូនវាអត់ដែរឡើយ តែទៅធ្វើការចាត់ទុកដូចតកែអញ្ចឹងណាដូចមេអញ្ចឹងណាខ្ញុំតុកទូចានកែវអីថ្នមហ្មងណា ចា បាទចាំមើលសិនទៅ ហ្នឹងហើយអូខេ ណូ តែចេះតែគាត់ចេះគាត់ប្រាប់មួយតែកន្លែងធ្វើការអឺវាត្រូវតែខ្ញុំគ្រួសារខ្ញុំវាបែងចែកអ្នករត់តុកដឹងរត់តុកតកែនឹងតកែអញ្ចឹងណាទៅដល់ហ្នឹងដូចខ្ញុំតកែអញ្ចឹងភ្ញៀវគេមើលមកទៅបងបងឯងមកវាយលិចលើស្មាក្រមអញ្ចឹងក៏ពិបាកដែរណានិយាយត្រង់នេះឆ្លោះនេះហើយព្រោះទៅដល់បងឯងឋានៈជាអ្នករត់តុកទេហើយខ្ញុំតកែហើយអញ្ចឹងខ្ញុំមានកូនចៅស្រីគេខ្លាចខ្ញុំគេគោរពខ្ញុំដែរអញ្ចឹងណា ក៏បងឯងដល់ហេហោកពេកដែលមើលកូនចៅខ្ញុំមើលមកបាក់មើលក៏ខ្ញុំអត់ទុកបងឯងដេញដែរហ្នឹង ចុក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 ក្រៅក្រៅពីដែលក្រៅពីហូបតុកហាងហ្នឹងហៅប្អូនហៅឲ្យធម្មតាបានទេ បានអានេះវាក្រែបផ្សេងក្រែបធម្មតាបងប្អូនយើងតែចូលហាងវាចូលលក្ខណៈអាមិនប្រកាន់ទេបើថាវាធ្វើបែងចែកចឹងដើម្បីប្អូនកូនចៅខ្ញុំគេមើលមកវាសមរម្យហ្នឹងណាញៀវអីគេមើលមកបាទអញ្ចឹងកុំប្រកាន់ណា អូចឹងមានកម្មអី អឺចឹងតោះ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 វាពាក់យកអាវរត់តុករត់តុកតោះទៅមក